ថ្ងៃនេះខ្ញុំចង់និយាយពីឪពុកនៅក្នុងព្រះបិតានៅក្នុងព្រះគម្ពីរពេលយើងទាំងអស់គ្នាឮពាក្យបិតាឬឪពុកមានចិត្តយ៉ាងម៉េចដែរកក់ក្ដៅចាំមានអ្នកណាគេមានចិត្តអីផ្សេងទេពេលឮពាក្យឪពុកគិតពាក្យឪពុកយើងមានណាគេស្អប់អីអានេះសេចក្តីស្រឡាញ់គឺមានអីទៀតដែរមានតែប៉ុណ្្នឹងឯងកក់ក្ដៅនឹងសេចក្តីស្រឡាញ់ឪពុកអ្នកការពារគាត់ទូកងថែរក្សាអូខេចុះអមមានណាគេភ័យខ្លាចពេលពាក្យឪពុកមកមានណាគេភ័យខ្លាចដែរអូចាពេលយើងពីទួយភ័យខ្លាចដែរណាពេលយើងធ្វើអីខុសភ័យខ្លាចពាក្យឪពុកអូភ័យខ្លាចឪពុកឯណាមានអ្នកណាគេដែរទីចាប់ពេលឮពាក្យឪពុកអត់ទេអូខេមានខ្លះមានឈឺអូខេចុះមានអ្នកចាំមានអ្នកខ្លះបដិសេធឪពុកអរេអរេអត់ហ៊ានបដិសេធទេគ្រាន់តែខឹងគេខឹងមានខឹងដែរ So យើងទាំងអស់គ្នាពេលយើងនិយាយពាក្យមួយធម្មតាយើងគិតពីអ្វីល្អមុនរួចទៅប៉ុន្តែបើយើងចូលនិយាយច្រើនថែមយើងអាចអូមានអ្នកខ្លះបើគេបើឪពុកគេមនុស្សអាក្រក់ប្រហែលអ្នកនឹងអត់ស្រឡាញ់ឪពុកទេណាប្រហែលអ្នកនឹងស្អប់ឪពុកដូចអ្នកដែលមនុស្សច្រើនឪពុកដើរចេញពីគ្រួសារនឹងកូននឹងប្រហែលអន់ចិត្តចំពោះឪពុកប្រហែលអត់ស្រឡាញ់ឪពុកទេចាសមបាយអន់ចិត្តដែរមែនទេយ៉ាបាក់ទីសេះមិនសមបាយចាផាលេងលេងអត់ខ្វល់ពីឪពុកអត់សូវគិតសូវពីឪពុកមិនមែនថាល្អទាំងអស់ទេឥឡូវនេះយើងខ្ញុំចង់និយាយពីឪពុកនៅព្រះគម្ពីរពេលយើងមើលណាឪពុកដបងផយយើងនៅព្រះគម្ពីរគឺអាដាមព្រះគម្ពីរអត់សូវមាននិយាយច្រើនពីអាដាមធ្វើជាឪពុកយ៉ាងម៉េចទេចាស់ណូអេក្រៃម៉ាណូអេណូអេពេលយើងគិតពីណូអេជាឪពុកគិតឪពុកល្អហ៎ល្អណាគិតថែរសាកូនគិតសងកណូតឡើងប៉ុន្មានឆ្នាំទូកនឹងប៉ុន្មានឆ្នាំមានណាគេដឹងហ៎75ឆ្នាំណូគេថា75ទៅ120គេទៅដឹងហ៎ពីព្រោះយូពេកអូខេយូពេកយ៉ាចា so គេអានេះគេស្មានេះណាពីអ្វីព្រះគម្ពីរទៅសេគេថា75ទៅ120ឆ្នាំso យើងដឹងថាបើពុកយើងប្រាប់យើងឲ្យសង់កណូតសង់ទូក75ទៅ100ឆ្នាំហើយយើងសង់ទៅហ្នឹងយើងគិតឪពុកយើងយ៉ាងម៉េចវិញសង់យូរប៉ុណ្ណឹងហើយនៅមានភ្លៀងប៉ុន្តែនៅអេគិតឪពុកល្អកូនគិតនៅតែសង់នៅតែខំធ្វើណាចាំឪពុកមួយទៀតចាំងពីនៅអេយើងអានពីណាគេអប្រាហាំមើលណាគេថាលើកដៃបើថាអប្រាហាំឪពុកល្អអូមានតែពីរនេះអូបីនេះចាំអ្នកណាថាអប្រាហាំឪពុកអត់ល្អ
អត់សោះអ្នកណាមនុស្សច្រើនអត់ដឹងអញ្ចឹងឬអត់ហ៊ានទៅលើកដៃណាអូខេអេប្រាហាំចំពោះមនុស្សច្រើនអេប្រាហាំគឺបេតាជំនឿគេគេហៅ Father of Faith ណាបេតាជំនឿយើងគិតថាពីព្រោះអេប្រាហាំស្រឡាញ់ព្រះណាបានសុខចិត្តឲ្យកូនធ្វើជាយ៉ាញ់បូជាប៉ុន្តែព្រះបញ្ឈប់យើងដឹងថាអេប្រាហាំគឺបើគេដាក់ឈ្មោះបេតាជាជំនឿប្រហែលឪពុកល្អហើយចំពោះអាយសាក់អេប្រាហាំជាឪពុកល្អកូននឹងសុខចិត្តឲ្យឪពុកស្លាប់ដើម្បីធ្វើយ៉ាញ់ជាយ៉ាញ់បូជាចំពោះព្រះណាចោះអ៊ីស្ម៉ាអែលកូនដំបងផអេប្រាហាំអ៊ីស្ម៉ាអែលបើអ៊ីស្ម៉ាអែលមើលទៅឪពុកដែលជាអេប្រាហាំដែលគិតជាកូនបងគេគិតចិត្តយ៉ាងម៉េចចំពោះអេប្រាហាំដែលអេប្រាហាំបានថាពេលកូននឹងអាយុ15ទៅ17ឆ្នាំនេះគេស្មាននេះណាសសូមបើក Genesis 21 9ទៅ16ខ9ទៅ16ពីលោកបានជពុ21ខ9ដល់16សារ៉ាឃើញកូនដែលហាកាជាសាសអេជីបបានបង្កើតដោយអប្រាហាំវិសាយប្លោកអោយនោះមាននិយាយនឹងអប្រាហាំថាចូលបណ្ដេញបាវស្រីនេះនឹងកូនវាចេញទៅតបិតវាជាបាវស្រីនេះមិនត្រូវស៊ីមរតកជាមួយនឹងឯសាសកូនខ្ញុំទេតែសេចក្តីនោះនាំឲ្យអប្រាហាំពិបាកចិត្តណាស់ដោយព្រោះកូនគាត់រួចព្រះទ្រង់មានបន្ទូលទៅអប្រាហាំថាកុំឲ្យឯងពិបាកចិត្តដោយព្រោះកូនក្មេងហើយនឹងស្រីបាបំរើរបស់ឯងឡើយត្រូវស្ដាប់តាមព្រះទាំងសេចក្តីដែលសារ៉ាបានប្រាប់ឯងវិញតែបែបគុំឯងនឹងបានរត់ដោយសារតែអ៊ីសាក់ទេឯកូនបាវស្រីរូបពងតែអញនឹងធ្វើឲ្យវាបានត្រឡប់ជានគរមួយដែរព្រោះវាជាពូជឯងនោះអត្រាក៏ក្រោកឡើងពីព្រលឹមយកលំប៉ាំងនឹងខំស្បែកមានទឹកវិញប្រគល់ឲ្យហាកាទាំងដាក់លើស្មាបញ្ជូនឲ្យនាងទៅព្រមទាំងពូននាងដែរនាងក៏ចេញទៅដើរចុះឡើងចំទីរហូតថាបាយពីសិបាអាយទឹកក្នុងថងស្បែកក៏អស់ទៅរួចនាងចៅកូននៅក្រោមដើមឈើតូចមួយហើយថយទៅអង្គុយប្រឈមមុខនឹងវាចាំវាចំងាយទីមួយជួរធ្នូដោយគិតថាកុំឲ្យអញឃើញកូនស្លាប់ឡើយដូច្នេះនាងក៏អង្គុយប្រឈមមុខចំពោះអ៊ីស្ម៉ាអែលឥឡូវនេះខ្ញុំចង់ឲ្យយើងទាំងអស់គ្នាដាក់ខ្លួនជាអ៊ីស្ម៉ាអែលយើងកូនដើមយើងអាយុជំទង់15ដល់17ឆ្នាំអពុកយើងកូនដំបូងកូនពីប្រពន្ធទី2ប៉ុន្តែមិនប្រពន្ធគេហៅបាទបំរើបើបំរើទ
ប៉ុន្តែកប៉ុន្តែ Ishmael កូនបងកូនដបងត្រូវទេយើងជាកូនដបងអាយុ15ទៅ17ឆ្នាំឪពុកយើងដេញយើងចេញដេញយើងចេញហើយឲ្យយើងអ្វីពេលដេញយើងចេញឲ្យយើងអ្វីនៅព្រះគម្ពីរដែលតាមអានមិញឲ្យអ្វីថងទឹកយើងដឹងថាឪពុកយើងមានជាមរឹបរយឪពុកយើងជាអ្នកមានដេញយើងចេញឲ្យយើងទៅបាល់ទឹកហើយយើងចេញជាមួយម្ដាយយើងតែដើរចេញចិត្តយើងចំពោះឪពុកយើងយ៉ាងម៉េចមិនត្រឹមតែអន់ចិត្តទេខឹងដេញយើងចេញពេលនៅកន្លែងហ្នឹងវាស្រែមិនមែនកន្លែងមានទឹកច្រើនទេទីរហោឋានមិនមែនកន្លែងមានទឹកដូចស្រុកខ្មែរយើងអូបើដេញខ្ញុំចេញខ្ញុំអាចទៅស្ទួយត្រីបានណាអត់មានដេញអញ្ចឹងទេដេញយើងចេញយើងម្នាក់ឯងជាមួយតែម្ដាយហើយយើងស្លាប់ហើយអានេះដេញយើងចេញទាំងឲ្យយើងដឹងថាទៅវេទនាមិនយកគប់គងឲ្យយើងមានអូតមានអីដើរតាមជាមួយយើងដើម្បីយើងទៅរោផ្ទះថ្មីកន្លែងថ្មីអពុកអប្រាហាំកន្លែងហ្នឹងចំពោះអ៊ីស្ម៉ាអែលល្អទេយ៉ាងគិតមើលទៅអត់ល្អទេណាអឡូនីយ៉ាងនិយាយជាមួយអពុកមួយទៀតកូនអប្រាហាំទី2ឈ្មោះអាយសាក់ចាអាយសាក់អពុកល្អឬអពុកអាក្រក់គិតមានកូន2ឈ្មោះយ៉ាកុបនិងអ៊ីសាវអាយសាក់អពុកល្អឬអពុកអាក្រក់មានណាគេថាល្អអូខ្លាចអូមានមួយចាំមានណាគេថាអាក្រក់អត់អើទាំងអស់គ្នាហ៊ានអាយសាក់ជួយអ៊ីអាយសាក់ចុះចិត្តណាគេច្រើនជាងគេអ៊ីសាវឬយ៉ាកុបអ៊ីសាវសាឡាញ់អ៊ីសាវច្រើនជាងគេពីព្រោះកូនអ៊ីសាវកលាំងបកែរោបាញ់សัตว์រោមហូប man of the man អេអាចនៅនឹងខ្មែរគេហៅមិនពូចបរោះយ៉ាកំពូលរបស់បរោះគឺខ្លាំងណាស់បកែរោមហូបណាស់បកែរោយ៉ាកុបយ៉ាកុបមនុស្សយ៉ាងម៉េចតន់ខ្លួនណាស់ជាចំផៅយ៉ាកុបគឺកូនម្ដាយកូនម្ដាយយ៉ាងម៉េចគឺចូលចិត្តនៅផ្ទះធ្វើមហូបបកែធ្វើមហូបគឺអត់មែនបំរោះរំរោះទេគឺមរោះដែលចូលចិត្តដែលជាកូនមេម្ដាយណា So យ៉ាអាយសាក់យើងដឹងយ៉ាកុបដឹងថាពុកកើតស្រឡាញ់អ៊ីសាវច្រើនគេអូខេចំពោះយើងជាពុកយើងគួរឲ្យកូនយើងដឹងមួយណាយើងស្រឡាញ់ជាងគេទេមិនគួរទេព្រះអង្គបានថាព្រះអង្គបានស្រឡាញ់ណាគេមួយជាងណាគេទេពេលខ្ញុំកើតមហារីកព្រះប្រាប់ខ្ញុំចឹងឯងកូនឯងអត់មានពិសេសជាងកូនអ្នកផ្សេងទេឪពុកស្រឡាញ់ទាំងអស់គ្នាស្មើគ្នាយើងឃើញអាយសាក់អត់ធ្វើចឹងទេធ្វើឲ្យមានជម្រោះជាមួយបងប្អូនគ្នាពីព្រោះស្រឡាញ់មួយច្រើនជាងឲ្យមួយហើយយ៉ាកុបពិបាកចេញណាអូខេចុះយើងដឹងថាយ៉ាកុបអត់បានស្រឡាញ់ឪពុកច្រើនដូច
គឺមានចិត្តអន់ចិត្តបន្តិចចំពោះឪពុកអាយយ៉ាកុបគួរកុំធ្វើចឹងត្រូវទេពីព្រោះធ្លាប់ចិត្តនឹងមកដល់ខ្លួនឯងយ៉ាកុបគឺមនុស្សដែលមានកូនប៉ុន្មាន12ណា12ហើយមានកូន12យ៉ាកុបស្រឡាញ់មួយណាស់ច្រើនជាងគេស្រឡាញ់យូសែបយូសែបអោយកូនយូសែបមានអោខូតមានពើលឹងច្រើនធ្វើឲ្យបងប្រុសទាំងអស់គ្នាស្អប់លឹងពិបាករោចិត្តស្លាប់ហើយពត់លក់ឲ្យទៅសះផ្សេងទៅបីយ៉ាកុបដឹងថាការនឹងធ្វើឲ្យមានជំរោះជរោះជាមួយបងប្រុសគាត់អ៊ីសាវគាត់នៅតែធ្វើការនឹងទៀតហើយយើងឃើញថាឪពុកទាំងអស់នេះគឺមានអត់មានគ្រប់លក្ខមានគ្រប់លក្ខ it's not perfect ច្រឡាក់អត់គ្រប់ 100% ល្អទេយើងឃើញកន្លែងខ្លះគេអន់កន្លែងខ្លះគេត្រូវការបំបត្តិប៉ុន្តែគេអត់ធ្វើល្អចាស់សឹងយូដាចាស់យូដាដែលយើងបានហៅសឹងផយូដាគឺជាព្រះគ្រីស្ទណាចាស់យូដាឪពុកល្អឬឪពុកអាក្រក់មានអក្រក់ខ្លះមានល្អខ្លះអ្ហាយ៉ាយ៉ាអត់គ្រប់លក្ខដូចពូថាអត់គ្រប់ 100% ទេមានខ្លះមានល្អមានខ្លះអត់ល្អយើងបានដឹងថាចំពោះថ្មដែលកូនជាភាសាគាត់អាចបានធ្វើល្អទេណាគាត់បានធ្វើខុសហើយគាត់សារភាពថាខ្ញុំធ្វើខុសកន្លែងហ្នឹងឯងគាត់ល្អប៉ុន្តែគាត់ធ្វើអក្រក់មុនគាត់ធ្វើល្អត្រូវទេអូខេគាត់ធ្វើបាបកូនភាសាមុនគាត់ធ្វើល្អចាគេខ្លាចហ្នឹងណាសូយើងឃើញថាមនុស្សនៅឪពុកនៅក្នុងព្រះគម្ពីរខ្លះល្អរបៀបខ្លះមិនអត់គ្រប់លក្ខទាំងអស់ទេយើងដឹងថានៅផែនដីនេះអត់មានឪពុកល្អ 100% ឬល្អច្រើនទេមានកន្លែងខ្លះដែលធ្វើគ្រាន់តែស្រឡាញ់មួយច្រើនជាងមួយធ្វើឲ្យមានបាក់បែកគ្រួសារឡើងច្រើនមានតែឪពុកមួយដែលល្អគឺប៉ាខ្ញុំចំពោះខ្ញុំប៉ាខ្ញុំ 100% ពេលចំពោះទាំងអស់គ្នាប្រហែលមិនទេតាលេងស្រឡាញ់ប៉ាខ្ញុំអូខេស្រឡាញ់ទាំងអស់ដូចគ្នាប៉ាម៉ាក់អត់ដឹងមួយណាខ្ញុំស្រឡាញ់ជាងទេអូខេមានតែព្រះអង្គមួយទេនេះខ្ញុំនិយាយលេងមានតែព្រះអង្គមួយទេដែលល្អគ្រប់លក្ខគឺព្រះវរបិតាប៉ុន្តែខ្ញុំចង់និយាយហេតុអ្វីបិតាពួកដើមអស់នេះនៅក្នុងព្រះគម្ពីរយ៉ាងថាអត់សូវល្អឯងមានអ្វីខ្លះគេធ្វើខុសច្រើនធ្វើបាក់បែកអីច្រើនហេតុអ្វីយើងលើកឋានៈគេទាំងអស់គ្នាហេតុអ្វីយើងលើកពួកដើមអស់នេះថាអព្រះបិតាអស់ផអាប់រ៉ាហាំយ៉ាកុបអៃសាសូនយូដាហើយដល់វិញយើងលើកនាមពួកទាំងអស់នេះបជាឪពុកអត់សូវល្អកន្លែងខ្លះធ្វើឲ្យបាក់បែកគ្រួសារខ្ញុំនឹងឆ្លើយពេលមុនខ្ញុំឆ្លើយខ្ញុំចង់និយាយពីស្រុកខ្មែរបន្តិចនៅការស្រុកខ្មែរយើងដឹងថាអប្រាហាំពេលគិតនៅរស់ប្រហែល5000ឆ្នាំមុនយូយូយូណាស់ណាយូណាស់ចាំនៅស្រុកខ្មែរអ្នកណាគេដែលជាវិរៈផុសស្រុកខ្មែរតែប្រកែកនៅស្រុកខ្មែរអត់មានទេ
ណូមានយូប៉ុណ្ណាក៏បានយ៉ាចារវត្តទី7គឺកើតសោយរាជនៅឆ្នាំ1181ទៅ1220កើតសង់កោទីខ្លះខ្លះរួចទៅសារិយាវរ្ម័នទី2អ្នកធ្វើអង្គរវត្តចំពោះសាសនាហិណ្ឌូមានប៊ូដាណាពួកនេះយើងគិតថាអូមនុស្សប្រកែប្រកែណាណាចាស់អឺមានអ្នកណាគេទៀតទេដែលយើងចំណាំនៅស្រុកខ្មែរអត់ទេយើងទៅដល់ទៅប៉ិនហ្នឹងឯងណាទៅដល់ទៅមកប៉ិនឆ្នាំឯងប្រកែលោហ៊ុនសែនប្រយើងចំណាំឡូណាណាណាមានមួយទៀតឈ្មោះអឺស្ដេចកានឆ្នាំ1400ជាអាយ៉ាដែលជួយពីព្រោះសម្ដេចវាពុកអលួយពេកជួយឲ្យមនុស្សឡើងមានមួយទៀតស្ដេចអង្គឌួងនៅ1800ចំណាំហ៎អាចំណាំអូមានគឹមសុនចំណាំច្រើនយ៉ាយ៉ាដែលពីព្រោះពួកអឺបារាំងមកកុំឲ្យគេមកកត្រប់យើងខ្លាំងពេកពេលយើងគិតពួកនេះយើងគិតថាប្រកែប៉ុន្តែយូរយូរទៅបើយើងគិតមើលយូរទៅយើងអសូរចំណាំច្រើនទេយើងគ្រាន់តែដឹងថាគេធ្វើអញ្ចឹងតិចយើងអសូរដឹងជីវិតគិតជីវិតពុទ្ធឯងនឹងយ៉ាងម៉េចទេបើយើងគិត7000ឆ្នាំទៅមុននៅស្រុកខ្មែរយើងអត់ដឹងទេណាយើងអសូរដឹងទេអប្រាហាំយ៉ាកុបអាយសាក់យេកុបទាំងអស់គ្នាយើងដឹងសប្តាហ៍ថ្ងៃនេះរឹបលៀនរឹបរយលៀនដឹងហើយដល់ពេលឈ្មោះពុទ្ធឯងនឹងបានលើកខ្លាំងប្រេះពីព្រោះព្រះយេស៊ូវបើព្រះយេស៊ូវចាត់មកពីសម្ដេចនោះសម្ដេចនៅស្រុកខ្មែរវិញសម្ដេចនឹងឈ្មោះនឹងលើកវិញប៉ុន្តែព្រះយេស៊ូវមកពីពូជអប្រាហាំពូជនឹងមកពីអាដាមដល់អេប្រាហាំយ៉ាកុបអាយសាក់ចេកាប់ទាំងអស់នឹងមកពីពូជនឹងបើព្រះយេស៊ូវបានមកតាមពូជនឹងពួកឯនឹងអត់មានសំខាន់ទេអត់សំខាន់ទេអត់ល្បីទេអត់សំខាន់ចំពោះជីវិតយើងទាំងអស់គ្នាសប្តាហ៍ថ្ងៃនេះទេពួកដែលអឺសម្ដេចនៅស្រុកខ្មែរឆ្នាំប៉ុណ្ណឹងអត់សូវសំខាន់ទេចំពោះជីវិតយើងថ្ងៃនេះសំខាន់តើពីព្រោះព្រះយេស៊ូវមកតាមពុទ្ធនឹងសូមបើកអឺយូហានខ្សែទី1ជំពូក3ខ1ខ1យូហានទី1ជំពូក3ខ1មើលសេចក្តីស្រឡាញ់យ៉ាងណាណោដែលព្រះមកបិតាបានផ្ដល់មកយើងរាល់គ្នាឲ្យយើងបានហៅថាជាកូនរបស់ព្រះដូច្នេះគឺដោយហេតុនោះបានជាលោកីមិនស្គាល់យើងទេពីព្រោះមិនស្គាល់ខ្លួនដែរព្រះបិតាស្រឡាញ់យើងខ្លាំងណាស់ព្រះបានឃើញថាឪពុកទាំងអស់គ្នានឹងធ្លាក់កន្លែងខ្លះនឹងធ្លាក់ប៉ុន្តែព្រះអង្គកាយពៀឲ្យគេឲ្យមកដល់យើងដឹងថាព្រះគ្រីស្ទនឹងជួយយើងមកវិញព្រះស្រឡាញ់យើងច្រើនណាស់ដែលទ្រង់អង្គសុខចិត្តឲ្យកូនទ្រង់ដែលល្អជាងគេមកស្លាប់ចំពោះយើងដែលថាបានយើងទៅបីយើងល្អយ៉ាងណាទៅបីឪពុកយើងវិញអឺឈ្មោះយើងល្អយ៉ាងណាគឺនៅតែមិនគ្រប់គ្រាន់អប្រាហាំយើងគិតថាល្អអ្នកថាពុកពួកឯនឹងល្អប៉ុន្តែអាគ្រប់គ្រឿងទាំងអស់យ៉ាកុបអាយសាក់ទាំងអស់គ្នាអាពុកល្អដែរ
ប៉ុន្តែនៅតែអត់គ្រប់គ្រាន់គេគ្រប់គ្រាន់ពីព្រោះអ្វីពីព្រោះព្រះគ្រីស្ទយើងដូចគ្នាយើងល្អយ៉ាងណាយើងខុសយ៉ាងណាអត់គ្រប់គ្រាន់ទេតែយើងគ្រប់គ្រាន់ពេលយើងមានព្រះគ្រីស្ទជាពូជយើងជាពូជអំណរយើងដែលយើងអាចបន្តទៅទៀតបើយើងអត់មានព្រះគ្រីស្ទដែលយើងអាចបន្តទៅកូនទៅចៅយើងយើងអត់មានន័យទេយើងនឹងស្លាប់ដោយពូជអស់ផ្សេងដែលយើងបាននិយាយពីព្រោះព្រះគ្រីស្ទបានធ្វើអញ្ចឹងយើងគួរមិនបានដឹងថាយើងជាពូជព្រះគ្រីស្ទដូចខ្ញុំនិយាយអតីតមុន2 3អតីតមុនហើយយើងដឹងបើយើងជាពូជព្រះគ្រីស្ទផ្លូវចិត្តយើងយ៉ាងម៉េចតាមផ្លូវចិត្តព្រះឬតាមផ្លូវចិត្តយើងបើយើងឃើញថាយើងខំនៅក្នុងជីវិតយើងសប្តាហ៍ថ្ងៃតាមផ្លូវចិត្តយើងយើងអត់មានពូជព្រះគ្រីស្ទទេយើងទោះបីយើងធ្វើខុសអត់អីទេឲ្យតែយើងដឹងថាខ្ញុំខុសទៀតហើយសូមព្រះអត់ទោសខ្ញុំយើងនឹងខំដូរមានគេប្រាប់យើងអ្នកឯងធ្វើចឹងណាអ្នកឯងមានកំហឹងច្រើនឬអ្នកឯងមិត្តកុហកច្រើនឬនិយាយពីគេច្រើនអត់មានល្អទេពេលតែខ្ញុំក៏ចង់និយាយចឹងតាខ្ញុំអត់សុខណាហ្នឹងអត់មានផ្លូវចិត្តព្រះទេអាហ្នឹងឯងយើងឃើញនៅចិត្តយើងយើងនៅតែចង់បានផ្លូវចិត្តយើងអត់មានផ្លូវចិត្តព្រះគ្រីស្ទទេតែយើងថាខ្ញុំខុសហើយខ្ញុំត្រូវតដោខ្ញុំឈប់និយាយដើមគេខ្ញុំត្រូវតែចេះដោបើយើងគិតថាគ្រានិយាយប៉ុណ្ណឹងមិនអីណាអត់ទេហ្នឹងឯងយើងត្រូវចិត្តថាយើងយើងអត់មានពូជព្រះគ្រីស្ទទេយើងពូជយើងតែយើងព្រមដោពីព្រោះព្រះគ្រីស្ទថាទើបតើយើងកើតជាថ្មីមានន័យថាកំណត់យើងទាំងអស់ផ្លូវយើងដើរយើងទើបតើជាថ្មីបើយើងជាកូនព្រះជាយើងត្រូវតែខំរណៃទោះបីខុសអត់អីទេឲ្យតែយើងដឹងថាអូខ្ញុំខុសហើយខ្ញុំត្រូវដោខ្ញុំសូមសារភាពកុំចេះតែឲ្យ reason how do you say that come on ដោះសារមនុស្សយើងច្រើនចុះចិត្តដោះសារពេលណាគេថាយើងខុសយើងដោះសារណាអានឹងឯងដែលយើងអត់មានថាព្រះគ្រីស្ទជាព្រះយើងទេពេលយើងចេះតែដោះសារយើងគិតថាខ្ញុំមិនសូវអីណាផ្លូវយើងសងឯនេះខ្ញុំចង់និយាយថាទៅបីទាំងអស់ព្រះបិតាយើងបានឃើញយើងតាំងពីដំបូងស្រឡាញ់យើងច្រើនណាស់ព្រះអង្គបានរៀបផែនការដើម្បីយើងទាំងអស់គ្នាពូជាមនុស្សបានមកពីព្រះបានមកព្រះវិញព្រះក៏ធ្វើចឹងចំពោះយើងជីវិតម្នាក់ៗដែរព្រះបានផែនការឲ្យយើងដើម្បីឲ្យយើងមកព្រះបានវិញដែរយើងបានមកស្រុកអាមេរិកយើងមានលុយមានអីព្រះចង់ឲ្យយើងចេះស្រឡាញ់អ្នកជិតខាងយើងអាចធ្វើចឹងព្រះបានឲ្យពោយើងចឹងសូមយើងទាំងអស់គ្នាថ្ងៃនេះសូមយើងទាំងអស់គ្នាឲ្យចំណាំថាខ្ញុំធ្វើខុសអត់អីទេឲ្យតែខ្ញុំនៅតែដើរតាមផ្លូវព្រះនឹងឯងយើងកើតជាពុជព្រះនឹងឯងព្រះបវរដាស្រឡាញ់យើងច្រើនណាស់ឯទ្រង់រៀបឲ្យយើងយ៉ាងចឹងខ្ញុំអស់ប៉ុណ្្នឹងឯងសូមព្រះទៀងពោ